ស្ដីបងប្អូនកសិករអស់គ្នាអាមកមើលពោតក្រហមល្អលើពោតណាពោតខាងផ្លូវ4ល្អពោតនេះតែតម្លៃវិញលើខាងអីសមាគមគេថាมันថ្លៃមិនទៀតណាពោតឆ្នាំនេះបានដោយកន្លែងបងប្អូនកន្លែងខ្លះងាប់កន្លែងខ្លះបានវាអត់ទៅល្អទូទៅណាហើយបើសិនជាថោកតម្លៃថោកដូចគេថាមែនវាពិបាកអ្នកតាមជីដែរណាតម្លៃពូជថ្លៃជីថ្លៃហើយដល់យើងមកតម្លៃយើងលក់ថោកទៀតទប់មិនឈ្នះឡើយហើយស្ថានភាពតាមជីដែនក៏វារៀងពិបាកឃើញថាវាគួរសមណាស់វាមិនល្អណាស់ណាវាផ្លែវាស្នៀតផ្លែវាប៉ិនឃើញថាវាគួរសមមិនអន់មិនល្អល្មមស្ថានភាពជាដែនវាមិននឹងណូសឹកថេបើថាតម្លៃថោកទៀតអ្នកជាដែនធ្វើអីបងប្អូនអើយចប់ហើយយើងដឹងថាគិតយ៉ាងណាយ៉ាងណីនេះខ្ទង់ប្រហែលជាមួយខែទៀតចុះបងប្អូនបានកាច់ដឹងថាកាច់ឬមួយច្រូតទេជាមួយជាក់ស្ដែងមើលតម្លៃអឺជាដែនយើងបានអីទេឥឡូវសភាពការវាមិនសូវស្រួលអាសង្គ្រាមរ៉ាំរ៉ៃបើសិនជាយើងអាចដោះស្រាយបញ្ហាព្រំដែនជាមួយថៃបានក៏វាល្អតម្លៃដំណាំវាល្អឡើងវិញណាបើយើងអត់ទេនៅប៉ុណ្្នឹងឯងបងប្អូនណានេះប៉ុណ្្នឹងឯងបងប្អូន។